បាទសូមជំរាបសួរបងប្អូនពុកម៉ែលោកជាលោកតាទាំងអស់គ្នានេះតែគឺជាទិដ្ឋភាពថ្មីថ្មីដែលព្រះអង្គច័ន្ទមនីនិងកូននាងទូចបាននិមន្តមកប្រោះព្រំជូនពុទ្ធបរិស័ទណាបងប្អូននៅក្នុងថ្ងៃទី8ខែមិថុនាឆ្នាំ2024នៅល្ងាចថ្ងៃសៅរ៍ណាថ្មីថ្មីនេះបងប្អូនហើយយើងឃើញថាព្រះអង្គទូចនេះគឺព្រះអង្គដែលបាននិមន្តគង់នៅចិត្តព្រះអង្គច័ន្ទមនីការថ្ងៃពិសាខបូជាបងប្អូនហើយថ្ងៃនោះដែរឃើញព្រះអង្គតូចនឹងគៀកកោយជាមួយនឹងព្រះអង្គច័ន្ទមនីហ្នឹងគឺព្រះអង្គទូចនេះឯងបងប្អូនហើយសម្រាប់ចំណែកថ្ងៃនេះវិញគឺព្រះអង្គទូចគឺនិមន្តនៅចិត្តព្រះអង្គច័ន្ទមនីរហូតដូចជាការមើលការងារនៅក្នុងកោះគោកឃ្លោកហើយនឹងការប្រោះព្រំជូនពុទ្ធបរិស័ទនៅលើកោះនេះណាបងប្អូនហើយបន្តបន្ទាប់ទៅនេះសូមបងប្អូនលោកយាយលោកតាអញ្ជើញទៅទស្សនានៅការប្រោះព្រំរបស់ព្រះអង្គច័ន្ទមនីនិងកូននាងតូចទាំងអស់គ្នាដូចតទៅចេញទៅបងប្អូនហើយទៅតាមសុំកមៅសិនសុំកមៅសិនមើលបន្តអរគុណមកគុកបងប្អូនគ្រប់គ្នាបានប្រកបវិញស្រស់ស្រាយសប្បាយអារម្មណ៍ទេបងតូចចាំនេះទេបងបងតូចមួយទៀតហ្នឹងតាមថាម៉ែអត់តាមថាបងមានអីបងអឺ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 
ងអេអេឡំឡោណាអូនអូអូនអូអង្គអង្គមកមុខអីនេះទៅស្គាល់មកមកពីទីនេះខ្ញុំលឺទៅហើយទីណាទៅមកសងខាងខាងនេះយាយនេះមកទៅដល់ទៅបងចាប់ទីកាមកទៀតមកមកនេះទៅមកចាប់បានស្មានមើលទៅប្រហែលជាចូល1000អ្នកជាងដែរ1000 2000អ្នកដែរពួកបងប្អូនអាចដែរក្រោយទេបងបាយកំដៅមុខពេកដែរដែរស្មានស្មានគេទៅខោដែរយកដាក់ពីឆ្វេងទៅឆ្វេងទៅឆ្វេងដែរចុះទេបាយដៅមុខចូលហ៎ដៅមុខដៅចូលអូខេមកដល់ហើយយកជិនពីក្រោយអូចាំឆ្ងាយណាស់ចាំទៅមកជិនណាស់ជិនណាស់ខ្ញុំមកទៅបងប្អូនបងប្អូនហើយនេះទៅបានញុំតាមការមើលឃើញតែអត្ថាធិប្បាយគេមានអារម្មណ៍ទៅខាំងទៅបងប្អូនខ្ញុំមានអារម្មណ៍ថាអត្ថាធិប្បាយមិនខ្មិចបងប្អូនទៅបណ្ដាអត្ថាធិប្បាយលេងចេញហើយលុកលុកកន្លោយណាថយខានជួបអង្គយូរនៅបងទៅជួបអង្គខាំងเดี๋ยวคลองเลยI'm going to go to the hospital.
ផតអូយចូលទៅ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 ยังไม่เนี่ยก็ตายI'm going to go to the hospital.